ใต้คันออกคันออกไอซ์ทีไฮโหลดวายไปอีกจบเป็นจบหมดเรียมดมาเรียมดมาไวไปร้อยมาก็มาแล้วสงบหายไฟนเรียมดเรียมดเรียมดแฟนดรีนเดย์โปรโน่เมียโปรโน่เมียโปรโน่มาสู้ชอบไวมาหาดโปรโน่ลูกน้องกันตอดI am vengeance in car. Your team is picking. ไฮล็อกนี่ก็ย้อนไฮล็อกไฮล็อกทางไหนคือการฟรอนไลน์แต่กินล็อกก็จังจะไฮล็อกก็ไม่ซีซีคาวเทอร์ย่อยเซ็งมิงหรือให้มินเฮโร่นะฟรอนไลน์มือเด็ดแคลปีกับมินไลน์บัตรฟรอนไลน์โจไวเงาะนี่เรสลาเรสลาไม่ได้ว่าแล้วคาเมล่าไม่ได้คัมโบ้เนี่ยกำปั้นเอชบ็อกเอชบ็อกโทมัสสำหรับทีมที่เดียวนั้นประกอบนักเขยิ่งเอชบ็อกผัวมูสเกอร์เหมือนแมนเชสเตอร์ไฮโร่ได้ไวสร้างเอชบ็อกไปจ้ะYes บ่าช่าง Xbox ជា front line មួយដែរល្អខ្លាំងមែនទែនហ្នឹងបាទសម្រាប់ team TDN បាទអញ្ចឹងចាំមើល last speech របស់គាត់អាច Xbox ដែរឬទេផាច់ You song I will eat this world desperately all in all in all smash ដូរ combo លេងវិញខ្លួនណាបងកា all in ហ្នឹងឯងមានអីទៀត all in ហ្នឹងគេ all in មករូបភាពអីដល់តោះមើលឃើញរូបភាពអីក៏មើលឃើញដែរណាកើដល់អត់អីទេចូលហ្គេមចុងក្រោយណាហ្នឹងជម្រើសវាតែមួយណែបើយើងឈ្នះយើងគៀកស្មាគ្នាទៅទៀតតែបើយើងចាញ់យើងនៅតែចាញ់ដែរគាត់ថាគេនៅមានឱកាសបន្តទៀតតែប៉ុណ្្នឹងហ្នឹងបាទចាំទៅមើលមើលជាមួយនឹង Angela Fredrin Yes អាមកចេះ Let's go All in តែហ្គេមនេះបើគាត់ត្រូវបានគេភុកនៅក្នុង Early ក៏ពិបាកចូល Invest ដែរណាតែមកគាត់ចង់លេងយ៉ាងម៉េចដែរពីសមាជិករបស់ ISK Esport យកតនឹងនេះបាទអញ្ចឹងលៀបលៀមចាំមើលជាមួយនឹង flow នៃការ farm early game ពីពួកគាត់ដូចគ្នាផងដែរចាំមើលថាតើមានការ invest ឬមួយក៏ការលាក់ aggressive ដែរទេអាយ៉ាអូ CC ជួយ CC ជួយឆាប់បានឆាប់បានបងបាទកណ្ដាលគ្នាមួយ SL Spider ដូចតនទេបាទ SL farm លឿនជាងបាទបាទរកហាយ៉ាបាទពេលហាយ៉ាប៊ូសាគេមាន damageបាទអញ្ចឹង Midland ភ្លាមភ្លាមជាមួយនឹងការភក់គៀទៅស្គៀមកបោកមួយផងដែរជាមួយនឹង Izer Low បាទហើយទៅផ្ទះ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 រីកមកទៅចលា Hill ទៅមានឈៀមទៅអត់ទៅអត់ទៅអត់ទៅបាទ Early game មានឈៀមយ៉ាហូចហើយយ៉ាលេវ74បាទហើយតែងាមើលជាមួយនឹង Spider L តាំតលេវ2ទេតាមបានជាមួយនឹង Orange Burst 1ទេយល់ទៅគាត់បើសិនជាទៅ Clear Golden មុនល្អជាងហើយយកផប់ផប់របស់មុនណាដើម្បីឲ្យ Moscow ជួយໄວវាលឿនជាងនៅពេលដែលគាត់ Level 2ទៅមិនអាចងាយខ្លួនងាយស្រួល Clear Orange Burst ទី2តែគាត់ទៅយកជាមួយនឹង Orange Burst មុនវិញអញ្ចឹងអា Damage ដែរ CC ជួយគាត់មិនជួយបានយូរគាត់ជួយតែ Plate រត់ចេញបាទអាយ៉ាអាយ៉ាលេវ3ទៅលេវ4គេរីត្រីដាក់មេប្រូចបាទហើយចុំមិញមិញខ្លួនឯងរីត្រីហ្នឹងហើយចុំមិនទៅបានហាយ៉ាវិញហេបានហាយ៉ាណាបាន Spider L បានហើយអូបាន Spider L ហ្នឹងហើយអាយ៉ាងាកមើលជាមួយនឹង Chelsea ចាស់មួយនឹងអាចដកថយបានដូចគ្នាចាំមើលជាមួយនឹង Total ទី1នឹងកើតក្នុងពេល20 second ទៀតដែរតើ Total ទី1នេះក្រុមណាងធ្វើបានល្អជាងដូចគ្នាងាកមើលខាងក្រោមភោគទៅភោគមក Lee Meng មកក៏ដូចជា Average Peekaboo ក៏មកដល់ដែរជាមួយនឹងការបាក់ map Spider on បាទទៅធួនចោលបាក់ map ចោល First Blood មិនគាត់ធូស្គីលចោលមិញអត់ដឹងគេនៅក្នុងស្មៅអរេគាត់ចាក់តាទី1ឃើញកាចេះដាទៅឃើញចាំងរត់ណាស់ទៅគឺដឹងតែគាត់ទៅឈូសចូលទៀតហ្នឹងហើយគឺបាទអញ្ចឹងថតទី1 free ទៅលើ team TDN ទៀតហើយអាលីមីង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 បាយរ៉ៃលីមីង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 ចូលវាយមកអឺកោរំភ្លាកកោរំភ្លាកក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 បោកបោកបោកអស់ស្មៅអស់ស្មៅអស់ស្មៅស្មៅចង់ជើងវាយវិញយកតាមនោះជាមួយសាអែលសាអែលជាមួយនឹងការបើកនេះដេញចាប់ដែរទេចាប់ខាងឆ្វេងឬចាប់ខាងស្ដាំចាប់ខាងណាចាប់ខាងណៃចាក់ចង្កែកុំលេងចាក់ចង្កែជាមួយនឹងលីមីងស៊ីចង្កែមួយដាក់មេប្រូចអីកើអីកើបាទអញ្ចឹង2នាទី1ស្មារបច្ចុប្បន្ននៃការយកបានមកវិញទៅលើសែលបាទការឃីលនេះក៏មិនសូវខាតបង់អីដែរព្រោះគាត់កាន់វិញគាត់នៅអាចយកបើធម្មតាអញ្ចឹងណាអីយ៉ា Goal Crab ចូលទៅលើ Peekaboo បាទជាមួយនឹង Goal Crabs CAA ប្រាក់ Farm ជាមួយនឹង Heavenly Chief DP ដែរបាទយើងក៏លេខមើលទៅសហរដ្ឋគឺបាក់លេខសហរដ្ឋគេអាច Spam Magic Damage ហើយណាមួយ Basic Attack ឡើងឈាមសតនេះធ្វើឲ្យគាត់
ការហ្វេមដោយសារនេះគឺហេមលីក៏លេងសេះដែរទេបើគាត់លេងប្រេសីវអាចសូនទៅលើស៊ីអីហ្នឹងអាចចេញបាទឡើងមានការមក GC ហេរ៉ូបកមិនតែគេបើកម៉ែមិនតែគេហ្នឹងហាងអាយសគីស្ប៉តអត់មានតែបើកម៉ែយប់ហ្នឹងមិននិយាយអឺមាននេះដែរហ្វ្រេដរិនហ្គេមនេះហេឡូបើកចាស់នេះបាទមានតែលេងយ៉ាងមិនអាហ្នឹងគេខុញមែនចាំតិចបងឯងចោះទៅចាំសួរគាត់ចលចឹងមិនសួរខ្ញុំខ្ញុំមិនចាំខាងលើស៊ីយ៉ាចូលខ្លួនបាត់ហើយអស់ flick ហើយអស់ចូលខ្លួនពី Chelsea ទៀតដែរជាមួយនឹងការចំណាយ ultimate មួយនេះពី Sael ចំណេញគួសមណាស់សម្រាប់គាត់ណាហ្នឹងបាទគាត់បាញ់មិញមើលគាត់និយាយត្រូវគ្នាមិនបាច់ចូលខ្លួនក៏បានព្រោះ flicker ផុតដាច់ហើយណាបាទឬមួយក៏ flicker អីយ៉ាមកឲ្យចាប់ជាប់ពីរោឈីកផាំងផុសផាំងយូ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 ជាមួយនឹងការបោកទៅលើ Golden Book វាយតាមនោះជាមួយនឹង Golden Book ផាំងប្រាំងបងឈីកហាសែនអេវរេចាប់ជាប់ជាមួយអាយើអាយសើអាយសើអាយសើអត់បាត់បងជីវិតទេងាកមើលញាក់បាត់បងមិញវាយគេបាត់បងជីវិតលួនឯងមកវិញដូចគ្នាផងដែរពី E break ទៅផ្ទះឬទៅផ្ទះជាមួយនឹង Team TDN ទីអន្តប្រហែលមួយហ្គេមហ្នឹងឲ្យទៅលើไอសគីគឺ Vivo អាចទៅផ្ទះទាំងអស់គ្នាអាចទៅផ្ទះទាំងអស់គ្នាណាកុំភ្លេចជាមួយនឹងឌីមេរបស់ CC នៅក្នុង Team Fight គឺគេធំគួរសមដែរសម្រាប់គេមើល replay មិញមិញ2នាក់ដូចជាមិនតាន់ទេសម្រាប់ CC បាទណាមួយក៏បាក់ចោះទៅលើ Fred Train ដែរនេះបូកវាយចុចចំ passive វាយទៅលើជាមួយនឹង Izer ក៏ប៉ិតមែនតែគេមាន Chelsea ដែលលេងអញ្ចឹងគេចាំ heal ដូចគ្នាបាទអញ្ចឹងប្របាក់បន្តិចដែរ CC flower CC ដូចមិនតាន់ចេញទេបង4នាទីតន់ចេញហ្នឹងតន់ចេញហ្នឹងបាទបើមាន flow oasis ជះឡើងឈាមគងគងបាទលេងដែរព្រោះត្រាំនេះតាមប៉ាត់ខាង team isaki ក៏អត់មានអ្នកបើក map ផងអញ្ចឹងក៏ចាំទីខ្វាយប្រហែលតាមប៉ាត់ទៅបោកវាយ average ចូលប្រឡាច់មួយអើយយ៉ាបាទស៊ីចកេះមួយផងដែរតែនៅតែមានគ្រោះថ្នាក់ដែរទេពី CJ យេបាទមកហើយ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 អាចនឹងចូលវាយទេតែ break អត់បិទ level ទេបាទបាទមានការ switch lane បាទហើយហ្នឹងបណ្ដាខាង Isaki ក៏អត់តន់ switch lane ដែរក៏នៅ farm ផងដែរព្រោះថាតែតំតែ5នាទីអឺ last hit អឺខាង last hit មិញគាត់មាក់ last hit មិញត្រូវរបស់គាត់មាក់ឲ្យប៉ោះជាតន់អត់កើនេះមែនចាំមិនត្រូវត្រូវដល់ហើយអាយ៉ាក្រាក់ទេអាចវាយវាយលើលីមីងទៅណាប៉អើយទៅណាអាយ៉ាអេនជូឡាចូលខ្លួនតែដូចជាខាតបាត់ហើយអាយ៉ាតែមកអត់ចេះទេមិនការចូលវាយមកហើយកោត្រភ្លីកាមីដកធំមួយតែបើកដាក់អុកវិញមិនពីកាប៊ូ200ភ្លាមភ្លាមយកតែម្ដងពីសមាជិករបស់ធីម TDN ខាងលើស៊ីយេយេអូយភ្លីកាមួយដើម្បីស៊ីជាមួយនឹង Froze អាយ៉ាបាទភ្លាមជាមួយនឹងការ flicker បាទចំណាយ spell counter spell ទៅវិញទៅមកទេមិញអាយយបាទអែមស្នាយយកតែម្ដងសម្រាប់ team ទាំងពីរឃើញថា game នេះដូចគាត់ហ៊ានលេងទាំងពីរបងកាវាយទៅវាយមកអស់គ្នា all in ហើយវាតា all in ហើយអញ្ចឹងគាត់ pick លើ hero គាត់ comfort វាថាគាត់ចង់លេងអីដែរ comfort អីលេងទាំងចង់លេងគាត់ pick hero នឹងយកបាទអត់ខ្វល់ទេឥឡូវលេងតាម meta លេងតាមអីហើយគេគាត់បែនតា hero ណាគាត់គាត់ថាជា hero ដែរ annoy ហើយគេលេងល្អនៅ game មុនមកគាត់បែនចោលទៅចាប់រឿងហើយគាត់លេងខ្វល់តា hero ហ្នឹងត្រូវឬក៏មិនទៅត្រូវត្រាស់ទេគាត់ចេះ pick មកសិនណា comfort hero ហ្នឹង comfort គឺចាំមើលយើងមើលទៅបើ hero អញ្ចឹងមានអីត្រូវសនំលេង Angela CC នេះអត់មានទៅនៅសនំលេងប៉ុន្តែគាត់ឃើញគាត់ធ្វើបានល្អគាត់ធ្វើបានល្អហ្នឹងហើយល្អវិញបាទអញ្ចឹងយើងតែខុសហ្នឹង Angela CC គេចង់មកវាយ50រឹតដូចខ្ញុំនិយាយអញ្ចឹងឃើញអត់ all in ហ្នឹងហើយវាយ50រឹតគេមកកំបោវាយ50 all in នេះគឺធំណាស់យេអ្នកណាច្បាស់អីគឺត្រូវលេងទាំងប្រូវាជាឱកាសចុងក្រោយសម្រាប់ពួកគាត់ហើយបាទតាំង TDN ហើយនិង Isaki អញ្ចឹងពួកគាត់ត្រូវតែប្រុងប្រយ័ត្នមែនតើណាឱកាសមួយបន្តឱកាសមួយទៀតគឺទៅទាំងពីរយេសម្រាប់ Isaki ក៏គាត់ដឹងច្បាស់ថាខ្លួនឯងនឹងបញ្ចប់ការប្រកួតគាត់ហើយត្រឹមការប្រកួតបាទណាយ៉ាងហោចណាស់ក៏យើងជាស្មារតីគ្នាទៅផ្ទះពីរនាក់ហ្នឹងអញ្ចឹងគាត់ត្រូវតែប្រឹងចង់ទៅតែឯងហ្មងហ្នឹងបាទបើយើងនិយាយថាចុះបើដឹងអាធីមយើងចាញ់ហើយមិនក៏ឲ្យគេឆេះទៅហេមិនកើតឈាមអ្នកប្រយុទ្ធគ្មានពាក្យថាចោះចាញ់ហ្នឹងយើងទៅតែប្រយុទ្ធយុទ្ធយើងទៅតែកាប់ហ្នឹងដើម្បីយើងយកជ័យលីភីមួយបន្ទុកមកវិញបាទសំខាន់ឃើញអត់មិញគាត់ all in man ទទួលស្គាល់ហើយខាងលេង CC Angela គាត់ធំណាស់ឃើញអត់តបុកវាយ50ដែរដាច់ទាំងពីរចាំមកគេមកជួយគ្នាគេមកជួយអត់ឯងមិញបានមកជួយដាច់មែនទេបាទបាទមកជួយដាច់ទាំងពីរវិញហ្នឹងបាទ CC តអអ ultimate អស់ស្គីទី1គេបាយ50បាយក្រាំងតែបាយមិញនៅតែគេបាក់មកហ្នឹងមកគាត់រត់ហ្នឹងគេមកលបិញណាស់ពីក្រោយខ្នងហ្នឹងណងតែពិបាកដែរបាទគាត់ពួរកាទេល50ទៀងពិបាកលេងជាមួយដែរគាត់ពួរតែខៃ
កទេល50ដែរអស់ក៏ល្អដែរតាមពិតបើយើងគិតមើលទៅអូ4ទល់នឹង3ត្រឹមនាទីទី6មានការបុកបាក់ Kill One ត្រឹមតាមចេញឯង Flower ឯងចាញ់ល្អនេះមិនបើមាន Flower ឯងហ្នឹងគឺឈាមសអាចក្រនទៅសំខាន់សូសិតនេះចាប់ណាគេនេះ Aizer ចាប់ណាគេបាក់ចាប់ណាគេនេះ Aizer Aizer បាក់ហ្នឹងអាចនឹង annoy ទៅលើ Golden កែថាបានលីមីងគោគីឡូវិញវ៉នចាញ់ហ៎យ៉ាអញ្ចឹងថតកាហ្វេទៅលើ Team TND Team Dina តដែលបាទមកអីយ៉ាចង់លេងចាក់ចង់កែពីសាអែលបាទបាទឥឡូវទៅថតក៏លបូតឲ្យគេដែរ Hero ដែរក៏ត្រូវ control objective បែរជាឲ្យខាង Team TND ហ្នឹងគឺអ្នក control objective តែអញ្ចឹងឥឡូវទៅ retreat ឲ្យ Assassin អ្នក retreat បានយ៉ាអញ្ចឹងរៀនម្បាដែរជំនាញការ control objective លើ game វា cough flow game មកគាត់បណ្ដាបណ្ដាទៀតហើយមក sky piercer pizza l ហូសែលចាំបាច់យក sky piercer ទៅបាទតែមិនគត់គួរទៅយកឲ្យធំតែមាន damage ច្រើនបាទយើងក៏បំភ្លេចដែរជាមួយនឹង techno ជាមួយនឹងទូរស័ព្ទដៃលឿនធ្វើពីដែរកំណត់ pova 6 pro 5g បាទតម្លៃក្រោម$300ណាមកឲ្យខាងក្រោមលីមីងចូលខ្លួនតែនៅតែដាច់លើលីមីងដដែលគុំចកក៏ចាំតែងារមើលជាមួយនឹងនេះអេប្រេកឡុកជាមួយនៅណាគេដែរដូ target ឡុកជាមួយឆេស៊ីទៅណាទៅណាទៅណាយីប៉ែអើយយីប៉ែយីប៉ែអើយទៅណាទូផាសីវដាច់បាត់ហើយជាមួយស៊ីកើយកមួយផងដែរអ្នកបន្តអាចជា Spider L អេ Spider ដកថយបានរួចខ្លួនផងដែរ Fit the Heaven ណាពី Heavenly GDP បាទអញ្ចឹងឲ្យធំគាត់កាន់តែមានតែមិនដែរខ្លះខ្លះបាទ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  Aizer ដូចបានញ៉ៃហ្នឹង Aizer game នេះនឹងលើកទៅណាគេទេបាទ Aizer game គាត់ pick hero រឿងបាក់តិចណាមួយអត់មានអត់មាន front line បានយូរមួយគេទេបាទអីយ៉ា Liming ក៏មកដល់ Liming ចាប់គេដូចបានញ៉ៃអញ្ចឹង Liming យកមក counter លើ Harith counter វិញយកតែម្ដង CC អើយទៅណា CC វិញផ្លូវហើយគេ3 hero បាទគេវាយគ្រប់កន្លែងចាំហ្នឹងគេចែកគ្នាវាយវិញណាបាទមួយដេញវាយទៅលើ CC មួយដេញវាយទៅលើ Liming មួយដេញវាយទៅលើ Spider L បាទអញ្ចឹងគឺគ្រប់ទីកន្លែងហ្នឹងមើលតែជាមួយនឹង Go គឺនាំមកតែត្រឹមតែ 1.4k ទេ Radiant Armor ក៏បានចេញដែរបាទខ្ញុំគិតថាតតមុខទៀតទៅត្រាស់នេះគឺចាំតែម្បាក់លេងទៅហើយសម្រាប់ ITP Sport បាទយើងយល់ថាចការខំប្រឹងអស់ពីសមត្ថភាពរបស់គាត់ណាប៉ុន្តែនៅតែអាចមិនអាចទៅមុខរួចទេបាទជាមួយនឹង TDN បាទបាទជាមួយនឹង TDN គាត់ធ្វើបានល្អច្រើនណាស់ Reload ទូចកមិញបិះបានជាមួយនឹង Lord បាទមិនល្អមែនតើ PC យាយឯង C យាយគាត់ប្រឹងហ្វាមែនតើសា KDA គាត់ល្អ1.02ហើយក៏មិនសូវមានការ pick off ពី SL ដែរ SL អត់សូវទៅ pick off គាត់ទេហ្នឹងបលែងគាត់ហ្វាមមិញបើសិនជាគាត់ split មកខាងក្រោមដើម្បីបុកជាមួយនឹង Team Wanted នៅខាងក្រោមគាត់ជារឿងល្អសម្រាប់គាត់ដូចគ្នាបាទយើងក៏មិនភ្លេចដែរជាមួយនឹង V Shop KH Top Up Diamond បារហានឹងមានទំនុកចិត្តខ្ពស់ឡតទី1ចេញមកហើយឡតនេះអាចនឹងប្របាក់ຕົកព្រោះ Hero របស់គាត់គឺមិនមែនជា Hero ຕົកផ្ទះទេមានតែ CAA មួយទេបើសិនចូលជុំគ្នាប្រយ័ត្ន CO Ultimate Combo ជាមួយនឹង Camille បាទណាមួយគេមានទីកាប៊ូដែលគាត់លេងជាមួយ Easy អាយ៉ាឡោតម្ដងឡោតម្ដងចង់វាយឬវាយតែ Threat មានសៀលណា Eric បើកនេះចូលឲ្យ Sael កោរោមឃ្លាកោចាំតែ Spider ឯងគេចាប់ជាប់បាក់ថ្មាញ់ Sael បាក់ថ្មាញ់ Sael មកវិញដូចនេះ Liming វាយយូមិនមែនយូទេទៅជាយូវិញដូចគ្នាផងដែរជាមួយនឹងពាក្យប៊ូដកថយអាយ៉ា Heaven ជាមួយនឹង Liming ចូលវាយយកតែម្ដង1ទង2 2ទងស្មៃជាមួយនឹងការដកថយដាក់ Mei Pro Chiski ដាក់ Mei Pro ឲ្យដកថយតរឹមតន់ដេញវាយយកតាមនាំពី ISK Esports បើកជាមួយនឹងប៉ាណេតឹបឃើញម៉ែបហើយដកថយវិញយកតាមម្ដងអញសែលបាទចូលគេចាប់បានដាច់សែលទៅធ្វើឲ្យគ្នាគាត់ស្ទើរទីមេកំបិតមិញបើសិនជាគាត់ប្រើ skill សមាលមកក្រោយវិញតន់តែគាត់នៅចង់វាយគេម្ដាយវាយគេម្ដាយតែជាមូលហេតុដែលមូសកើគប់គាត់ជាប់ជាំងណាយេបាទអាយ៉ាអាចមានរឿងໃຫយគ្នាណាបងកាកាយេប្រគល់លិតគ្នាអត់ច្រើនហងត្រឹមតែ K ហ្នឹងត្រឹម10នាទីអូអាយសយកប្រហ្វបាទយូសុងឡុកយ៉ាឲ្យរៀងតាន់គូសមដែរសម្រាប់គាត់ណា Yes អញ្ចឹងចូលទៅដល់ mid late game វាទៅជារឿងមួយដែលមើលអត់ឃើញវិញអាហ្នឹងយ៉ាព្រោះមូស្កៅតាមានអូមូស្កៅស៊ីយេយេមានជាង Heavenly ណាមានជាងណាអញ្ចឹងប្រយ័ត្នប្រយែងណាមួយជាមួយនឹង CC ក៏មិនអន់ដែរក្នុងហ្នឹងគាត់ចិត្តមាត់ effect gun ហ៎យ៉ាបាទគេមានដែរមើល8000លុយនៅក្នុងដៃហ្នឹង
Kể tôi vậy chứ chúng mình sẽ LK vô chúng mình Sky Fisher nắng mình ấy tay của tham với đai vậy thâm dưới nè chứ thì vô mà được phép roa được cái dương vô si hợp bớt ấy bây giờ đang chết là sao phải chúng mình cái kim chúng mình Angela đại một bộ hiền lang chim chẳng dương cô để vô ấy thâm nè đại bật chim kê bật thêm tiệt bà ai ya khang crom khang crom si vậy vậy chẳng tám ô chúng mình flicker mình quất chúng mình flicker tiếng tham mình còn mình Angela châu luôn nè đại cô đã tục ô đừng mày đá bóng tại giang nam mấy thằng midland Angela ấy bà Angela chụp luôn ai kia vai Angela hay offlick tiền một cử vô rồi bà họ đăng mạch đá này sẽ mà là khỏi cứ coi bà rốt bột vay liền mình bà đọ thôi bà đôi khi này tại lo TP có cam ăn nóng phê bẩn tay trên đi phong đai cho mơ lo nấy ai nhầm những ca không bẹt đai rồi tay bị Isaki eSport bà bù na let game một cái chập đam minh lối CC chập đam tan hiện bà lên như thế bị team thì mà phải gắn ấy bị CAJ bà cho anh còn nơi xa xì hợp bớt một tiết rồi gặp pin này nè chờ nơi khẳng kết mà xanh chị bốc anh nhưng mình ca solo kia là bực gót bẹt mà phải gắn môn vinh on này chờ này nâng ấy tại gót khơi mốt đó là xa đây ẩm bánh máy xe có phải nhập chánh bệnh bực gót bệnh ở kê vai kia mà xanh là nhập vật châu vái cả lò này bà ở đây chẳng mơ thêm phai mới nè nịa riêng rưu mua cò chia ở vầy đá lì mến du tao chỉ dồi dồi á dù mới nâng ca đọ thôi bánh đực nè ô anh chả la châu luôn ô ultimate nịa có ô phong đá bị áp đây bét tay bét máu tê tay nịa cho máu mô thăng bằng phương trình bụ đông chú nẹp đài vô tàm đó chỉ mới nâng lì mến cầm đó đấy lì mến du đánh bay vô tàm đó chỉ mới nâng giả ơ phu nạ kê phu trăm tàu spider tê liêm chỉ mới nâng giả ơ đạm mê pro gồ đen chỉ nèm tốp đá tê mìa mô thó cả nó bình thằng đá tê Golden có bắt bằng chỉ vật đinh nhưng phần này tay nghiệp mới chỉ muốn là heaven tay nát cho chuyên phải đinh vậy giờ tay nó tay lọt mùi này chờ mơ anh đang chơi tay retry tay pizza lọt tí mùi tí pin đi các bạn tay lơ ai sẽ kỳ e-sport đây chẳng ấy chứ xong xì ở dưới lỗ mà xì xâm toàn nó khát lỗ mà à bê có đỏ chứ đỏ trăm bê lỗ mà đây chìm xe nó bê được con bà sẽ cả tạ lăng chiếm tràn mình đen cho ô thi điện mà ca thuê bà hai mạnh tí tê vừa ai khang Aizaki Sport cực phương tầm biết là ca to đây ơi mà chúng mỗi nàng xì dây khe đấy có lo mới xôn pram thì nó có ạ nạch tê hay có prang pha một tên chứ bà xác cứ gỗ có bà khón lít tờ lỡ Heavenly GDP điệp đúng thì đi ấn nào ca trong trao giá cô đã kết cụ ở bàn vang chai mà tên chứ bà xác nhưng cái thật giá cô đã chè phun chạp tờ lỡ CJJ bà nhưng khi nghe cọt puôn bây giờ cá puôn thì ăn puôn này pekla puôn cứ ở trăm pe vào lìa nóng là cái bọc vinh ấy đổ cái lid vinh bắn này nó đổ swing vào vinh ấy anh đang toàn này thiêu vòn tre đang thiêu thu tre đang ngó thế mà sân chơi đại chẳng ngó thế cứ anh miền bành hà này ông lấy lót cái clear bọc thiêu vòn tre nó mid lane ai dạ anh đang vay thế limit thôi chỉ front line đôi cho ban giấy game này limit chấp đam tan từ ai mà ai dạ lô tử limit lô thuê kê nóng lô thuê kê nóng limit tay cả ngẹt cò bà đây CJJ còn nem top đá tay thà kê này cả lock kê ắt lock tay lên CJJ T chúng mới break lock chúng mới ai giờ bật bằng gì vậy lời ai giờ mới ai nem top đá T chúng mới cả độ thôi nghiệm mới chưa mui năng ra lock chúng mới năng Angela bà đây hả hả chứ có mình cho vay rồi họ đằng đấy họ miền này cái đằng phổ thay hai gian với anh rồi họ đằng à mày tê cả tê khơi một vài giờ tay nó cho mình hê và đi shut down họ toàn họ chơi tê vài giờ mới ngồi đang có toàn tiền phòng này với anh chơi chỗ lười lười xì vậy vậy phòng này ôi dạ anh về anh trai và đòi mà pay là ti chiêm bà ở đây mấy bột cành đầy cho chọn lòng có nhẹ bà chân thi thu là mệt lên xì dễ dễ một bài lên spider đôi ban giấy game này trong bài spider bà bài thì dài bà communication là bà ai sẽ ký rồi chân lại một với nhỉ bà ai sẽ ký giấy này bán cho bà lo ra liên ở miền ca communication bà thi thì anh được cái này giấy cái này chứ mà mùi vừa tam cùng rô ca chứ bởi dân đã cùng rô mà e như tờ thuốc e mà thuyền thôi copy cầm rong ca vì ai được bay cam mặt than rồi bao nhiêu giờ để quất nổ không được đa tam cho mỗi được cầm rong ca e bà con ạ bà là nó cứ đập tôi đập mũi game này cho nó một pay một tí chiêng mà ta pay tí chiêng bên này cơ bà vừa được sang là con nó vay tao vay máu hay nó có trăm lọt tiền rồi trăm lọt nó cho mỏm từ tranh máu bên nó đập khăn nó mỏm từ thêm pay ai cho bị bay một tí đất chiên đó chất một pay một tí đây bà endless barrel tranh máu bị sael tôi dùng giấy trong sky pixel xem đẹp sael cứ ca pẹn nó bị khát để thâm mũi bên đây Spider
បាទ Spider-L ក៏មានជាមួយ Immortality ហើយគាត់គាត់ចាំតែទៀមលក់ជាមួយនឹង Winter Crown មកទៀតល្អមែនតែ Icer ក៏មាន Winter Crown មួយល្អមែនតែជាមួយនឹង CC ពីរអ្នកគាត់ហ្នឹងគាត់តែមាន Winter Crown Liming បាទជាមួយនឹងការធ្វើ Front Line ដើរបើក Map យកតែម្ដងចាំមើល Liming គេក្រាកទេទៅជាយូយូដែរឬទេភ្លាមភ្លាមជាមួយនឹងលោកមួយនេះបានលើ Ice Esport បើកនេះ PL Break ដេញវាយយកតែម្ដងជាមួយនឹងការ Lock Lock មិនតន់នោះទេហើយគាត់បើកវិញឆ្ងាយពេកអត់បើសិនជាបោះសាអែលបាទសាអែលសាអែលឆ្ងាយសាអែលឆ្ងាយអាយ៉ាលីមីងកោរងភ្លែលើរីមីងគេជួយគេជួយគេជួយលោតស្កាយពីសាទេលោតអត់ដាច់ទេតែលីមីងអាចបើលុយនេះតែពីពីកបូបោះក៏ចាំដែរជាមួយចកចកចកស៊ីយាយផងខ្លួនបាទហើយបានលោតអាចនឹងចាញ់ធីមហ្វៃកថាបានដែរបាត់បង់ពីហេរ៉ូដែលជាមែនឌីមេដូចគ្នាផងដែរ3ហេរ៉ូដែលអ្នកឌីហ្វេននេះសិតតែមិនមានឌីមេចាំមើលអាចនឹងអេនមីតអេនមីតIzer Izer Izer The Eye Izer គាត់មកត្រង់ standing សល់តែ2នាក់តែប៉ុណ្ណោះដូចជាអត់មានអីក្នុងការ defend ទេអត់មានអី defend ទេចាំមើលចូលខ្លួនតាន់ឬមិនតាន់អត់តាន់ទេអីយយអីយយអីយយអត់តាន់ទេគេវាយផ្ទះយកតែម្ដងគេវាយផ្ទះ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 ជ័យជំនះ 2-0 បានទៅលើក្រុម PDA ទីបំផុតដីសរមៃរបស់ក្រុម